ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអរុនសុស្ដីលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈក៏ចបថាគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងអាសនៈអតីតក្រុមប្រឹក្សាគុំសង្កាត់គណៈបកសង្គ្រោះជាតិស្ទើរតែទាំងស្រុងសកម្មជនអតីតគណៈបកសង្គ្រោះជាតិក្រៅប្រទេសកំពុងរកជំនួយជួយសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលត្រូវក្រសួងមហាផ្ទៃផ្ដាច់ប្រាក់ខែព្រះចៅអធិរាជជប៉ុននឹងដាក់រាជនៅថ្ងៃទី30មេសាឆ្នាំ2019តាមមូស្គូអង្គើបង្កហេតុអាមេរិកគឺតម្រង់បញ្ឆេះក្រុងជូយ៉ាងឲ្យច្រឡោតគិតកម្មគីមចុងណាមជួនរងគ្រោះមានស្នាមបន្សាបជាប់នឹងខ្លួនគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានអះអាងនៅល្ងាចថ្ងៃសុក្រម្សិលមិញថាគណៈបកប្រជាជនកម្ពុជាបានគ្រប់គ្រងអាសនៈក្រុមប្រឹក្សាគុំសង្កាត់អតីតគណៈបកសង្គ្រោះជាតិស្ទើរតែទាំងស្រុងការគ្រប់គ្រងនេះធ្វើឡើងបន្ទាប់ពីកោជបនៅថ្ងៃប្រហ័សបានបែងចែកអាសនៈក្រុមប្រឹក្សាគុំសង្កាត់ដែលនៅទំនេរទៅឲ្យគណៈបកដែលបានចូលរួមបោះឆ្នោតយើងស្ដាប់អេងគឹមហុងមូលហេតុដែលគណៈបកប្រជាជនកម្ពុជាទទួលបានការគ្រប់គ្រងអាសនៈនៃក្រុមប្រឹក្សាឃុំសង្កាត់អតីតគណៈបកសង្គ្រោះជាតិស្ទើរតែទាំងស្រុងប្រមាណ 90% ក្នុងចំណោមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ជាង 5000 នាក់ដោយសារតែគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រច្រើនលើសលប់តាមពីក្រោយគណៈបកប្រជាជនកម្ពុជាគឺគណៈបកហ្វុនស៊ីនពេចក៏ទទួលបានអាសនៈច្រើនដែរក្រៅពីគណៈបកទាំងពីរនេះមានគណៈបកនយោបាយចំនួន 5 ទៀតទទួលបានអាសនៈមេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិរួមមានគណៈបកខ្មែររួបរวมជាតិគណៈបកសញ្ជាតិកម្ពុជាគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យគណៈបកយុវជនកម្ពុជានិងគណៈបកជនជាតិដើមប្រជាធិបតេយ្យនេះបើតាមការអះអាងរបស់លោកសោមសូរីដាអគ្គលេខាធិការរងកោជបលោកសោមសូរីដាបញ្ជាក់ថាត្បិតតែកោជបបានបែងចែកអាសនៈរបស់អតីតក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិមុនកាលកំណត់មួយសប្តាហ៍ក៏ពិតមែនគឺមិនមែនមានន័យថាគ្រប់យ៉ាងបានបញ្ចប់ទាំងស្រុងនោះទេតែកោជបត្រូវរងចាំទទួលស្គាល់តំណែងបេក្ខភាពជាមេឃុំចៅសង្កាត់ប្រធានក្រុមប្រឹក្សាជំទប់ទី1ជំទប់ទី2ចៅសង្កាត់រងជាដើមមកពីគណៈបកនយោបាយទាំង7នេះធ្វើត្បិតតែមានគណៈបកយល់ព្រមទទួលយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់អតីតគណៈបកសង្គ្រោះជាតិក៏ដោយតែនៅមានគណៈបកនយោបាយចំនួន4ទៀតបានធ្វើការបដិសេធដាច់ខាតមិនទទួលយកដែលរួមមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកអំណាចខ្មែរគណៈបកសមុខឃុំនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបើតាមលោកសោមសូរីដាវាគឺជាសិទ្ធិរបស់គណៈបកនយោបាយទាំងនេះនៅក្នុងការមិនទទួលយកអាសនៈដែលនៅទំនេរសូមបញ្ជាក់ថាអាសនៈមេឃុំចៅសង្កាត់និងក្រុមប្រឹក្សារបស់អតីតគណៈបកសង្គ្រោះជាតិចំនួនជាង 5000 នាក់ត្រូវបានយកមកធ្វើការបែងចែកទៅតាមច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មាត្រា20ថ្មីគួររំលឹកថាក្រោយថ្ងៃដែលគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយនៅថ្ងៃទី16វិច្ឆិការចនាសម្ព័ន្ធគណៈបកនេះបានបែកខ្ញែកអស់ហើយដោយតំណាងរាស្ត្រទាំង55រូបត្រូវបានជំនួសដោយតំណាងរាស្ត្រគណៈបកហ្វុនស៊ីនពេចគណៈបកសញ្ជាតិកម្ពុជាគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបកប្រជាជនកម្ពុជាបន្ទាប់មកតំណែងអនុប្រធាននិងសមាជិកកោជបក៏រកឃើញអ្នកជំនួសទៀតដែរក្រោយបុគ្គល3នាក់មកពីអតីតគណៈបកសង្គ្រោះជាតិបានលាឈប់ចំណែកចុងក្រោយបញ្ចប់ត្រឹមអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានបែងចែកទៅគណៈបកដទៃអស់ហើយដែរសកម្មជនអតីតគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសកំពុងបង្កើតគណៈកម្មការរៀងៗខ្លួនដើម្បីស្វែងរកថវិកាជួយផ្គត់ផ្គង់ដល់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតពីអតីតគណៈបកសង្គ្រោះជាតិអតីតក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិត្រូវបានក្រសួងមហាផ្ទៃបញ្ឈប់មុខតំណែងនិងកាត់ផ្តាច់ប្រាក់ខែក្រោយបកប្រឆាំងត្រូវបានរំលាយដោយតុលាការកំពូលគណៈកម្មការស្វែងរកថវិកាមួយនៅប្រទេសកូរ៉េខាងត្បូងបានប្រាប់វិទ្យុបារាំងអន្តរជាតិថាការជួយនេះគឺដើម្បីបញ្ជាក់ថាទោះមានរឿងអ្វីក៏ដោយក៏គណៈបកមិនរត់ចោលគ្នានោះទេពលគឺនៅតែជួយគ្នាតាមដែលអាចធ្វើទៅបានសូមស្ដាប់ស៊ុងសុខភេរី
ประเทศคณะกรรมการจมพูกัดสมัยดอกถาวิการะบายช่วยกดกงดอสมาชิกกรมปรึกษาคมสังกัดอาตัยจากคณะปะสังครุจิตในประเทศกรีกแห่งทบงคือโลกจมสินอนบานปราบิชูบารังอันตรจิตในทางสองนิค้ากรมการเงินระบาดโลกบานปรังปรายช่วยจังนะช่วยจิตประกาศเลิกตักจับบดาสันดอสมาชิกกรมปรึกษาคมสังกัดระบาดอาตัยจากคณะปะสังครุจิตได้ตระบานกระสุมหักเตยประกาศประดับประคายพิมพ์เลี้ยมกลายปีคณะปะประช่างโดยทมตระบานตลาการกมปูสำหรับเช่นชาลิการมดีเจ้าการปีในตีดับประมวยวิจิกาชนามปีปอดดับประปีการช่วยมาดาสานี้ตระบานหลุดยมซีนอนบรรเจท้าดังใบจุ่มรุ่นเลือกตักจัดดอสมาชิกแกงนุกก้มเอาเมียนกาบะตักจัดขนมกาทวนนโยบายลูกซีนอนบรรทอทาการช่วยนี้นังทว่าระหดตัวตายสถานภิบนโยบายเมียนเพียบทูสระหลังวินอย่างไรก็ได้สกัมมาจนอาตัยตักหนักปะประชังลูกนี้อ่างท้าสกัมมาเพียบนี้มันบานบรรเจปีกาเวลตรลับเตยบังการขณะปะนโยบายประชังนามวยติดนุไลดอนนี้กรอนตายดับใบบังหันท้าการทวนนโยบายจมูกเนี้ยเป็นเมียนเรื่องเอาไว้คือเตยใจช่วยเนี้ยมันบักบังเนี้ยจะได้ขาดตามลูกศินอนมาตัวใบเฉียดบัดบังมกดำไนกระได้ก่อสมาชิกกรมปรึกษาคมสังกัดมวยจำนวนมันบานจูบจีบเพียบหลงบะหลงบันคลังได้ปลุกปุกเกสแต่เมียนมกหลบบอตรงเซนติดกลายปีจีบเพียบได้ปังเลยเศรษฐกิจปีนโยบายสมรำลักจุนทากระซุ่มหักเตยการปิดไงติดดับปรำปีวิจิกาบานพญาลิคัดเตยการอาแกนิยุในอาแกนิยุกท่านรัตนีเกียรติดับใบสมบังเกาะการบางประคายดอสมาชิกกรมปรึกษาคมสังกัดมปีคณะปะสังครุจิตปีประธาตามฉบับในปีวิสาธนกรรมในปีกาบชนะคือสมาชิกแต่งนี้เลยเมียนสุพลเพียบหนึ่งเลยเมียนกลสมบัติต่อเติดให้จากปีไงติดดับประมวยวิจิกาชนำปีปอนดับปรำปีต่อเติสมัญเจได้ทาสมาชิกกรมปรึกษาคมสังกัดระบอบอาตัยตักนาปะสังครุจิตตูแกงประเทศแตงอ้อมีจำนวนปรำปอนปรำปีเนี้ยให้สมาชิกคณะปะนี้บานสำเร็จชนะชนะปีประจิปรัตขนมมกดำน้ำจีในคมใจสังกัดจำนวน480 เนี้ยขนมจำนำคมสังกัดในตูแกงประเทศสรุปจำนวน1,140 ปัญไตการดำน้ำบานประมาณปรำคล้ายมันต้นแต่งบานบ่มเป็นตัวนิตีตามการสัญญาบานสรุปบุญพอก็เติมบัตรดำน้ำโดยสาการดังดอลงเรียนคณะปะปีสำนักเมทวีกุสุมหักเตยแต่ปัญหานี้เติมบานรัฐพิบาลนั่งคณะปะการดำน้ำเลิกหลังท้าที่การอนุวัตฉบับในปีวิสาธนกรรมฉบับในปีกาบชนาจิรเริกกรมปรึกษาคมสังกัดได้เติมใกล้ไปทำไมลูกกีฤทธิ์จากกรมสืบสวนในสลาดำบงเรจินีพนมเปญยังถือดำนาจอตสู้จำลายลูกกำสักขานในครองปวนธนีกีตรเปียงพลองขนมขาดบงขมุมจิตไหมเนวิเลียมมาปรับใบกันลักตัดไงตีดับปูนนูขังหมกนี้รีบตามลูกสามสกุงสหมีทวิกาปีกได้ลูกกำสักขาได้บานอ้าปราบวิชุบารังอันตรจิตเนปรึกมือสวิงโซมันเจียทากำรุงจอตสู้จำลายนี้คือจิลุตีปีห้าได้ถือลาใบจากกรมสืบสวนสมนมเรื่องลูกกำสักขาลูกมีทวีสามสกุงเหมือนเจียทากรมมีทวีหนึ่งโจร่วมหนึ่งขนมกัดสู้จำลายจิตไว้นี้ปันตาลูกมันอาสนมัดบานจิมุนเตถัดตาเจ้ากรมกีรทีหนึ่งสะสู้ลูกคำสักขาหรืออ่างหัดเอาไว้ครั้งนู้กัมพูชีหนึ่งอเมริกันตายบังการเพียบมันยูคนี้การแต่ครั้งปีมุดไงจะมุดไงการมันยูคนี้บานการละมันตัวปีนโยบายกัมพูชีบานล้างกำได้ตามระยะการรุ่มนี้ขณะบะประชังการปีเปี้ยทำไมนี้หนึ่งการประดับจัดสหประบัติการมูจำนวนระเบียงประเทศอย่างปีการวิกากู้ออยบารามแต่งนี้เพื่อเอามีนกากึศหาอนาคตเศรษฐกิจประเทศกัมพูชีอาจหนึ่งเรื่องอธิปุลในเพียบละออกก็นี่หรืออย่างนั้นนุลูกจันทร์สุภาในยุมิชมันโดนศักษากุนโยบายหนึ่งจีเนวิธีเศรษฐกิจกัมพูชีมือคืนท้ามันมีนพาปะปอลจีเอาไว้จะมีนเอาไว้เตสำหรับปัจจุบันได้สากัมพูชีมันตอนชีนดาวดำนักกาโดยจีสตรีทุ่มระบอบสหรัฐอเมริกโดยจีกรอยขังชื่นจีดามลูกจันทร์สุภาปัจจุบันนี้ខ្ញុំយល់ថាมันអីទេព្រោះអាមេរិកនៅតែមិនតែទៅយើងមិនតន់ឮថាអាមេរិកផ្ដាច់ជំនួយគម្រោងអភិវឌ្ឍអីផងទេកំថាឡើយដល់ទៅដកទីផ្សារដកផលប្រយោជន៍ពាណិជ្ជកម្មអីផ្សេងៗចេញទៀតនោះបាទប៉ុន្តែបើសិនជាយើងវិវត្តទៅកាន់តែធ្វើឲ្យអាមេរិកជំទាស់ខ្លាំងឡើងធ្ងន់ធ្ងរជាងនេះច្រើនពេលនោះអាមេរិកក៏ជាមហាអំណាចមួយមែនទែនទៅមហាអំណាចធំជាងគេនៅលើពិភពលោកដែលមានដៃគូរបស់ខ្លួនដូចជាអឺរ៉ុបដូចជាជប៉ុនហ្នឹងមែនទែនទៅក៏ជាដៃគូអាមេរិកដែរអូស្ត្រាលីអីជាដើមហ្នឹងហើយគេអាចថាសម្ពាធគ្នាដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រទេសណាមួយដែលគេស្អប់ខ្លាំងនិយាយចំទៅចាស់បាទប៉ុន្តែខ្មែរយើងមិនតន់ដល់នោះទេមិនតន់ថាយើងធ្វើឲ្យគេស្អប់ខ្លាំងអីនៅឡើយដែរទេតែបើគេពិតជាស្អប់ខ្លាំងមែនដូចជាកូរ៉េខាងជើងដូចជាប្រទេសអ៊ីរ៉ង់ដូចអីចឹងគេអាច
ត្រូវគ្នាមហាអំណាចធំៗប្រទេសទាំងអស់ហ្នឹងគេដាក់ទណ្ឌកម្មលើសេដ្ឋកិច្ចយើងពេលនោះយើងនឹងជួបបញ្ហាពិបាកប៉ុន្តែទោះជាពិបាកចឹងក៏ដោយក៏ចិនដែលជាមហាអំណាចទី2ហ្នឹងក៏គេនៅតែអាចថាជួយឲ្យសេដ្ឋកិច្ចយើងរស់បានដែរខ្ញុំជឿថាដោយសារយើងជាសេដ្ឋកិច្ចមួយទូចមិនមែនធំដែលគេពិបាកជួយទេយើងប្រជាជន15លាននាក់ហើយចំណូលយើងនៅកម្រិតទាបនៅឡើយនេះគឺគេដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី2គេមិនពិបាកជួយនោះទេ ពិធីសាសនាដ៏ធំមួយនឹងត្រូវរៀបចំធ្វើនៅមុខប្រាង្គប្រាសាទអង្គរវត្តដ៏ស្កឹមស្កៃចាប់ពីថ្ងៃទី2នេះរហូតដល់ថ្ងៃទី3ខែធ្នូក្រោមអធិបតីភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាព្រមទាំងមន្ត្រីគ្រប់លំដាប់ថ្នាក់បើតាមរដ្ឋាភិបាលពិធីនេះរៀបចំធ្វើឡើងដើម្បីបួងសួងសុំសេចក្តីសុខដល់ប្រជារាស្ត្រនិងប្រជាជាតិកម្ពុជាដើម្បីរក្សាសណ្ដាប់ធ្នាប់នៅក្នុងពិធីដ៏ធំសម្បើមនេះអាជ្ញាធរអប្សរាបានណែនាំឲ្យអាជីវករនៅមុខប្រាសាទអង្គរវត្តទាំងអស់ផ្អាកការលក់ដូរចាប់ពីថ្ងៃទី1ខែធ្នូម្សិលមិញមកប្រធានាធិបតីចិនលោកស៊ីជីនពីងបានបង្ហាញការបដិញ្ញាចិត្តគាំទ្រចំពោះការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបដិញ្ញាបន្តជួយអភិវឌ្ឍកម្ពុជានេះបើតាមការចុះផ្សាយរបស់សារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាល Fresh News កាលពីថ្ងៃម្សិលមិញការបង្ហាញចំហរបស់ចិននេះធ្វើឡើងខណៈកម្ពុជាមានភាពល្អក់កកទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកក្រោយពីមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការបាត់អង្គការក្រៅរដ្ឋាភិបាលមួយចំនួនកន្លងមកកម្មកររោងចក្រ EVC Menda Footwear សម្រាប់បើកផ្លូវវិញស្រីវិញហើយកាលពីថ្ងៃម្សិលមិញដើម្បីរងចាំដំណោះស្រាយពីរោងចក្រហើយបញ្ជាក់ថានឹងបន្តបិទផ្លូវប្រសិនបើត្រូវការរោងចក្រមិនរកដំណោះស្រាយឲ្យពួកគេលើប្រាក់អត្ថប្រយោជន៍ផ្សេងបូករួមទាំងលុយបំណាច់ឆ្នាំសូមជំរាបជូនថានៅព្រឹកថ្ងៃទី1ធ្នូម្សិលមិញកម្មការនីប្រមាណជាង500នាក់ក្នុងចំណោមកម្មការនីជាង5000នាក់ដែលធ្វើការងារនៅក្នុងរោងចក្រ EVC Menda Footwear បានធ្វើកោតកម្មនៅខាងមុខរោងចក្រដែលស្ថិតនៅតាមបណ្ដោយផ្លូវវែងស្រេងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្រសួងការងារកម្ពុជាគ្រោងនឹងរៀបចំឲ្យមានធានារ៉ាប់រងគ្រោះថ្នាក់ការងារធានារ៉ាប់រងសុខភាពដល់ពលករពលករនីខ្មែរការសម្រេចនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការងារកម្ពុជាបានចុះអនុស្សរណៈនៃកិច្ចព្រមព្រៀងស្តីពីយន្តការការពារនិងផ្ដល់សុខុមាលភាពដល់ពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារនៅថ្ងៃទី1ខែធ្នូម្សិលមិញនេះក្នុងសេចក្តីប្រកាសដដែលបញ្ជាក់ថាភាគីម៉ាឡេស៊ីនិងកម្ពុជាក៏នឹងរៀបចំឲ្យមានការត្រួតពិនិត្យមើលលក្ខណៈសម្បត្តិនិងប្រវត្តិរបស់នយោជកម៉ាឡេស៊ីឲ្យស្របទៅតាមបទបញ្ញត្តិម៉ាឡេស៊ីដែលតម្រូវក្នុងការប្រើប្រាស់ពលករបរទេសរមណីយដ្ឋានប្រាសាទបន្ទាយឆ្មានិងរមណីយដ្ឋានសួនស្នេហ៍ជនបទនៅក្នុងខេត្តបន្ទាយមានជ័យត្រូវបានទទួលពានរង្វាន់ជារមណីយដ្ឋានគំរូក្នុងចលនាប្រឡងប្រណាំងថ្នាក់ជាតិលើកទី1សម្រាប់ឆ្នាំ2017-2018ក្នុងចំណោមរមណីយដ្ឋានទេសចរទាំង22នៅតាមបណ្ដាខេត្តរាជធានីក្នុងប្រទេសកម្ពុជាសូមបញ្ជាក់ថាបេក្ខភាពរមណីយដ្ឋានទេសចរទាំងអស់ត្រូវគោរពតាមសូចនាករគោលចំនួន3រួមមានត្រូវរៀបចំក្រុមការងារទទួលបន្ទុកគ្រប់គ្រងរមណីយដ្ឋានទេសចរនិងត្រូវមានផែនការអភិវឌ្ឍសម្រាប់រមណីយដ្ឋានទេសចរចាប់ពីថ្ងៃទី8រហូតដល់ថ្ងៃទី14ខែធ្នូខាងមុខនេះសីតុណ្ហភាពនឹងធ្លាក់ចុះខ្លាំងនៅបណ្ដាខេត្តមួយចំនួននិងជាពិសេសតាមបន្ទាត់ព្រំដែនតំបន់ជួរភ្នំដងរែកក្រសួងធនធានទឹកបានបញ្ជាក់ថាខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងព្រះវិហារឧត្តរមានជ័យនិងខេត្តបៃលិនសីតុណ្ហភាពអបបរមានឹងចុះមកនៅក្នុងរង្វង់ពី16ទៅ18អង្សាសេនិងបណ្ដារាជធានីខេត្តដទៃទៀតសីតុណ្ហភាពអបបរមានឹងចុះមកនៅក្នុងរង្វង់ពី19មក20អង្សាសេយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីជប៉ុនព្រះចៅអធិរាជអាគីហ៊ីតូព្រះជន្ម83វស្សាដែលបានប្រកាសសូមដាក់រាជ្យគួរឲ្យភ្ញាក់ផ្អើលកាលពីខែសីហាឆ្នាំ2016នឹងអាចសម្រាកចូលនិវត្តន៍បាននៅថ្ងៃទី30មេសា2019ខាងមុខនេះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមណារ៉ូហ៊ីតូព្រះជន្ម57វស្សានឹងឡើងស្នងរាជបន្តនៅថ្ងៃទី1ឧសភា2019យើងស្ដាប់អៀងសុកមិញព្រះចៅអធិរាជអាគីហ៊ីតូអាចដាក់រាជស្របតាមព្រះរាជហឫទ័យរបស់ព្រះអង្គបានហើយនៅថ្ងៃទី30មេសាឆ្នាំ2019នេះបើតាមសេចក្តីប្រកាសរបស់លោកស៊ីនហ្សូអាបេក្រោយជំនួបប្រជុំរបស់គណៈកម្មការពិសេសទទួលបន្ទុកការដាក់រាជ
ក្នុងអារម្មណ៍រំភើបរំជួលលោកនាយករដ្ឋមន្ត្រីបានប្រកាសសន្យាថារដ្ឋាភិបាលជប៉ុននឹងប្រឹងធ្វើគ្រប់យ៉ាងសម្រួលឲ្យប្រជាពលរដ្ឋបានប្រារព្ធពិធីដាក់រាជនិងពិធីឡើងគ្រងរាជ្យរបស់ក្សត្រអង្គថ្មីឡើងសោយរាជ្យនៅឆ្នាំ1989ជាក្សត្រដ៏ជឿនលឿនគោរពការពាររដ្ឋធម្មនុញ្ញសន្តិនិយមនិងបានទទួលការគោរពស្រឡាញ់យ៉ាងពិតៗពីប្រជានុរាស្ត្រព្រះចៅអធិរាជអាគីហ៊ីតូបានធ្វើសេចក្តីប្រកាសដ៏ភ្ញាក់ផ្អើលកាលពីឆ្នាំទៅសូមដាក់រាជក្រោមហេតុផលថាព្រះអង្គចាស់សុខភាពមិនសូវល្អនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះសេចក្តីសម្រេចដាក់រាជរបស់ព្រះអង្គក៏បានចាត់ជាបញ្ហាផ្នែករដ្ឋបាលដែរត្បិតគ្មានច្បាប់ជប៉ុនមួយចំណុចណាចែងអំពីការចូលនិវត្តន៍របស់ព្រះមហាក្សត្រទេពីព្រោះធម្មតាស្ដេចតែងតែសោយរាជ្យអស់មួយជីវិតនេះគឺជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្រជប៉ុនដែលព្រះចៅអធិរាជជប៉ុនសូមលាលែងចូលនិវត្តន៍គិតចាប់តាំងតែពីឆ្នាំ1817មកពលគឺសម័យអធិរាជគូកាគុដូនតាផ្ទាល់នៃសាយវង្សអាគីហ៊ីតូព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺណារុហ៊ីតូព្រះជន្ម57វស្សានឹងត្រូវឡើងស្នងរាជបន្តពីព្រះអង្គភ្លាមនៅថ្ងៃបន្ទាប់នៃការដាក់រាជព្រះអង្គណារុហ៊ីតូមានជំនួសចិត្តផ្នែកប្រវត្តិសាស្ត្រមានសញ្ញាបត្រចេញពីមហាវិទ្យាល័យ Oxford រៀបការជាមួយនឹងព្រះនាង Masako ជាអតីតអ្នកការទូតនិងមានបុត្រីមួយអង្គអាយុ15ឆ្នាំប្រធានាធិបតីទូគីលោក Recep Erdogan នៅថ្ងៃប្រហ័សត្រូវបានសាកសីម្នាក់នៅក្នុងតុលាការក្រុងញូវយ៉កនិយាយដាក់បន្ទុកថាបានចូលរួមនៅក្នុងប្រតិបត្តិការបន្លំបញ្ឆោតភ្នែកដើម្បីជួយអ៊ីរ៉ង់ឲ្យរួចផុតពីទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិនេះជាលើកទី1ដែលប្រមុខរដ្ឋាភិបាលទូគីត្រូវគេចង្អុលមុខចោទប្រកាន់ថាបានជួយអ៊ីរ៉ង់ដែលតាមពិតទៅបានរងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិដោយសារតែកម្មវិធីអភិវឌ្ឍនុយក្លេអ៊ែរសេចក្តីអំពាវនាវអាមេរិកឲ្យបង្កើនសម្ពាធថែមទៀតដើម្បីបង្ខាំងកូរ៉េខាងជើងឲ្យកាន់តែឯកោត្រូវបានមូស្គូច្រានចោលផ្ដួលផ្ដាច់និងធ្វើថ្លង់ធ្វើខ្វាក់ដោយប៉េកាំងដែលនៅទីទើមិនព្រមផ្ដាច់ទាំងស្រុងការផ្គត់ផ្គង់ប្រេងទៅឲ្យកូរ៉េខាងជើងដោយខ្លាចក្រែងប្រទេសជិតខាងនេះលង់ជ្រៅក្នុងវិបត្តិទាល់តែអាចបង្កជាលំហូរជនភៀសខ្លួនទៅក្នុងប្រទេសចិននិងថែមទាំងអាចបណ្ដាលឲ្យមានអន្តរាគមន៍យោធាអាមេរិកនៅជិតព្រំដែនខ្លួនទៅផងយើងស្ដាប់កៅឆាយាយើងតែបានគូបញ្ជាក់ជាច្រើនលើកថាគំនិតនៃទណ្ឌកម្មលើក្រុងព្យុងយ៉ាងលែងមានប្រសិទ្ធភាពទៅហើយនិងថារាល់តែសេចក្តីសម្រេចចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលដាក់ទណ្ឌកម្មនោះគឺផ្ដោតទៅលើភាពចាំបាច់ត្រូវតែស្ដារឡើងវិញអភិក្រមនយោបាយដើម្បីបន្តទៅទៀតកិច្ចចរចា6ភាគីជុំវិញកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើង6ភាគីនេះគឺកូរ៉េទាំងពីរចិនរុស្ស៊ីជប៉ុនសហរដ្ឋអាមេរិកសេចក្តីនេះថ្លែងដោយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ី Sergei Lavrov តាមការវិនិច្ឆ័យនៃប្រមុខការទូតរុស្ស៊ីគឺជាកំហុសឆ្លោះធ្លួយមែនទែនប្រព្រឹត្តដោយសហរដ្ឋអាមេរិកដែលមិនអើពើចំពោះការទាមទារនេះលោក Lavrov បរិហាតមកទៀតតាមមើលទៅសកម្មភាពពេលថ្មីរបស់សហរដ្ឋអាមេរិកហាក់បីមានចេតនាតម្រង់ទៅបង្កក្រុងព្យុងយ៉ាងឲ្យប្រព្រឹត្តទង្វើយ៉ាងគំហុកតែម្ដងតាមខ្ញុំឃើញក្រុងវ៉ាស៊ីនតោនធ្វើរាល់អ្វីៗទាំងអស់ដើម្បីពន្យុះដោយប្រកាសក្នុងចិត្តថាអគ្គមហាទេសកូរ៉េខាងជើងលោកគឹមចុងអ៊ុនពិតជានឹងច្រឡោតជាមិនផុតការដែលកូរ៉េខាងជើងបានបាញ់មកហោះ3ថ្ងៃមុនកំជ្រួចមីស៊ីលខ្លាំងបំផុតរបស់ខ្លួនគឺជាការប្រមាថលើលោកដូណាល់ត្រាំដែលតែងបានបដិសេធថាក្រុងព្យុងយ៉ាងគ្មានសមត្ថភាពអភិវឌ្ឍមីស៊ីលខ្លួនដល់កម្រិតបែបនេះឡើយតាមការផ្សាយនៃទីភ្នាក់ងារព័ត៌មានផ្លូវការកូរ៉េខាងជើងមីស៊ីលនេះមានឈ្មោះថាខ្វង់សុង15បំពាក់ដោយក្បាលវាយប្រហារធុនធ្ងន់ក្រៃវាត្រូវបានដង្ហោឲ្យហោះនៅតាមកម្ពស់ 4475 គីឡូម៉ែត្រទម្រាំវាធ្លាក់នៅចម្ងាយ950 គីឡូម៉ែត្រឯណោះពីកន្លែងមកហោះដូច្នេះបើលាតផ្លូវហោះរបស់វារៀងសម្បកជួងនោះឲ្យស្មើគឺវាអាចហោះដល់ទៅចម្ងាយ 13000 គីឡូម៉ែត្រដែលតាមអ្នកឯកទេសខ្លះគឺគ្រប់គ្រាន់សម្រាប់សម្ពងលើកន្លែងណាក៏ដោយនៃសហរដ្ឋអាមេរិកដោយអំពាវនាវឲ្យរកដំណោះស្រាយតាមផ្លូវការទូទៅរដ្ឋមន្ត្រីការពារជាតិបារាំងលោកស្រី Florence Parly សង្កេតឃើញថាមីស៊ីលកូរ៉េខាងជើងនេះក៏អាចរាវឆានទាំងក្រុងជាច្រើននៃទ្វីបអឺរ៉ុបដែរ
សំណុំរឿងធ្វើឃាតលោកគីមចុងណាមបងប្រុសម្ដាយទីតីរបស់ប្រមុខដឹកនាំកូរ៉េខាងជើងកំពុងផុសផុលនឹងចោទជាសំណួរជាថ្មីបើតាមអ្នកជំនាញដែលចូលខ្លួនមកធ្វើជាសាក្សីនៅក្នុងសវនាការបានគូបញ្ជាក់ថាជនរងគ្រោះគីមចុងណាមមានថ្នាំអាចបន្សាបជាតិពុលជាប់នឹងខ្លួននៅក្នុងពេលរងការវាយប្រហារដោយថ្នាំគីមីនៅអាកាសយានដ្ឋានប្រទេសម៉ាឡេស៊ីយើងស្ដាប់អ៊ីងសុកមិញតើលោកគីមចុងណាមដឹងខ្លួនមុនឬក៏ជាកិច្ចការពារទុកជាមុនជារឿងធម្មតាគ្មាននរណាដឹងថាតើមូលហេតុអ្វីដែលគីមចុងណាមដាក់ថ្នាំបន្សាបតាមជាប់នឹងខ្លួននោះទេក៏ប៉ុន្តែបើតាមអ្នកឯកទេសខាងផ្នែកថ្នាំពុលដែលបានចូលធ្វើសក្ខីកម្មនៅចំពោះមុខតុលាការក្នុងនាមជាសាក្សីបានប្រកាសថាគីមចុងណាមពិតជាមានថ្នាំជាប់នឹងខ្លួនដែលអាចបន្សាបសារធាតុគីមីពុលប៉ះពាល់ដល់ប្រព័ន្ធប្រសាទមែននៅក្នុងថ្ងៃឃាតកម្មថ្ងៃទី13កុម្ភៈឆ្នាំ2017គីមចុងណាមមានថ្នាំបន្សាបដល់ទៅ12មុខនៅក្នុងកាបូបស្ពានរបស់ខ្លួនហើយនៅក្នុងនោះមានមួយដបគឺជាថ្នាំបន្សាបអាត្រូពីនដែលអាចសង្គ្រោះជីវិតពីការវាយប្រហារដោយសារធាតុគីមីពុល VX ដែលជាពពួកសារធាតុគីមីនៃឧស្ម័នសារ៉ាំងពុលខ្លាំងបំផុតដល់ស្លាប់សូមបញ្ជាក់ថាគីមចុងណាមបងប្រុសបង្កើតម្ដាយទីតីរបស់គីមចុងអ៊ុនជាប្រមុខដឹកនាំកូរ៉េខាងជើងបានរងការវាយប្រហារធ្វើឃាតនៅអាកាសយានដ្ឋានអន្តរជាតិក្រុងកូឡាឡាំពួរបើតាមរូបភាពវីដេអូសន្តិសុខលេប្រលៀនគេឃើញមានស្ត្រីពីររូបដើរប្រគៀកតាមក្រោយគីមចុងណាមហើយនៅពេលទៅដល់គៀកក៏ជះវត្ថុរាវទៅលើមុខដែលធ្វើឲ្យគីមចុងណាមដួលដេកនៅដីភ្លាមស្ត្រីទាំងពីរនាក់នោះម្នាក់ជាជនជាតិឥណ្ឌូនេស៊ីនិងម្នាក់ទៀតជាជនជាតិវៀតណាមអាចនឹងត្រូវជាប់ទោសប្រហារជីវិតផងក៏ប៉ុន្តែនៅចំពោះមុខតុលាការក៏ដូចជានៅក្រោយពេលចាប់ខ្លួនភ្លាមស្ត្រីទាំងពីរបានអះអាងថាគ្មានកំហុសគ្មានពាក់ព័ន្ធទៅនឹងឃាតកម្មនេះទេពីព្រោះពួកគេទាំងពីរត្រូវបានគេបោកជួលមកឲ្យចូលរួមថតកម្មវិធីកម្សាន្តតាមកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះតាំងពីរឿងអាស្រូវឃាតកម្មនេះបានផ្ទុះឡើងកូរ៉េខាងត្បូងបានចាប់ប្រកាន់កូរ៉េខាងជើងភ្លាមថាជាអ្នករៀបចំឆាកឈុតឃាតកម្មតែព្យុងយ៉ាងបានបដិសេធរហូតមកគីមចុងណាមគឺជាបងប្រុសច្បងរបស់ត្រកូលគីមកាលនៅមានជីវិតធ្លាប់ធ្វើការរិះគន់របបកុម្មុយនីសកូរ៉េខាងជើងនិងរស់នៅនិរទេសខ្លួនតែក្រៅប្រទេសយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីស្រីលង្កាប៉ូលីសប្រទេសស្រីលង្កាបានចាប់ខ្លួនបុរស5នាក់ដោយសារតែពួកគេបានសម្លាប់ដំរីព្រៃមួយក្បាលហើយក្រៅពីនេះសមត្ថកិច្ចរបស់ស្រីលង្កាបានរឹបអូសឧបករណ៍មួយចំនួនដែលពួកគេប្រើក្នុងការសម្លាប់សត្វដំរីខាងលើនេះបើតាមការបញ្ជាក់របស់មន្ត្រីស្រីលង្កាសត្វដំរីត្រូវបានការពារក្រោមច្បាប់របស់ប្រទេសស្រីលង្កាហើយចំពោះអ្នកប្រមាញ់អាចប្រឈមនឹងការកាត់ទោសប្រហារជីវិតវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនៅនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកនៅនេះបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ដែលជាការរៀបចំជូនដោយស៊ុងសុភារីបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាន់សុគន្ធាស្ដីអំពីហេតុអ្វីបានជាកម្ពុជាមិនទាន់អាចអនុវត្តទោសគមបាននៅពេលនេះក្រោយមកគឺជានីតិបទយកការរបស់អង្គុនថនស្ដីអំពីអ្នកលក់គ្រឿងសំណង់បារម្ភពីការធ្លាក់ចុះគណៈនយោបាយតាមតឹងប៉ុន្តែអុកញ៉ាធំថាមិនមានបញ្ហាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅក្នុងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានរឿងសំខាន់អ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកនាងស្ដាប់ការអធិប្បាយរបស់ស៊ូងសុភារីដូចតទៅនៅក្នុងសប្តាហ៍នេះបច្ចុប្បន្នភាពកម្ពុជានៅតែក្តៅកគុករឿងនយោបាយតំណាងរាស្ត្រថ្មីដែលមិនជាប់ឆ្នោតពីប្រជារាស្ត្រទាំង44រូបមកពីគណៈបកនយោបាយចំនួន3បានស្បត់ចូលកាន់តំណែងកាលពីរសៀលថ្ងៃទី28វិច្ឆិកាដើម្បីបំពេញនីតិវិធីជាតំណាងរាស្ត្រថ្មីជំនួសកៅអីរបស់អតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយពិធីសច្ចាប្រណិធានបានធ្វើឡើងនៅក្នុងព្រះបរមរាជវាំងតែមិនមានព្រះរាជវត្តមានរបស់អង្គព្រះមហាក្សត្រកម្ពុជាចូលរួមនោះទេប៉ុន្តែទន្ទឹមជាមួយគ្នានេះមតិរិះគន់ក៏មានផងដែរសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារ
ដោយតាមការគ្រោងទុកសមាជិកសភាថ្មីទាំង44រូបនាំមុខដោយសម្ដេចក្រមព្រះនរោត្តម រណរដ្ឋបានចូលទៅធ្វើពិធីសច្ចាប្រណិធាននៅក្នុងព្រះបរមរាជវាំងកាលពីរសៀលថ្ងៃទី28វិច្ឆិកាបន្ទាប់ពីទទួលបានការប្រកាសសុពលភាពពីរដ្ឋសភាជាតិរួចមកនៅក្នុងពាក្យសម្បត្តិដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះក្រុមអ្នកតំណាងរាស្ត្រថ្មីទាំង44រូប41រូបមកពីគណៈបកហ៊ុនស៊ិនប៉ិច2រូបមកពីគណៈបកសញ្ជាតិកម្ពុជានិង1រូបទៀតមកពីគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចបានសន្យាថានឹងស្មោះត្រង់នៅក្នុងមុខដំណើររបស់ខ្លួនក្នុងពេលប្រតិបត្តិការឬក្នុងការបំពេញបេសកកម្មដែលប្រជារាស្ត្រកម្ពុជាបានប្រកួតជូននេះក្នុងនោះសមាជិករដ្ឋសភាថ្មីក៏បានបដិញ្ញាគោរពនៅរដ្ឋធម្មនុញ្ញបម្រើផលប្រយោជន៍របស់ប្រជារាស្ត្រនិងមាតុភូមិកម្ពុជាដោយមិនកេងប្រវ័ញ្ចនៅផលប្រយោជន៍ជាតិឡើយសូមបញ្ជាក់ថាបន្ទាប់ពីធ្វើពិធីសច្ចាប្រណិធាននៅថ្ងៃនេះហើយតំណាងរាស្ត្រថ្មីទាំង44រូបនឹងក្លាយជាសមាជិកសភាស្របតាមច្បាប់ថ្មីដើម្បីបំពេញតួនាទីនៅតាមមណ្ឌលរៀងៗខ្លួនប៉ុន្តែយ៉ាងណាក៏ដោយការយកអាសនៈរបស់គណៈបកប្រឆាំងទៅបែងចែកទៅឲ្យគណៈបកនយោបាយផ្សេងនេះកំពុងទទួលរងនឹងការរិះគន់និងការវាយប្រហារពីសំណាក់ប្រជាពលរដ្ឋនិងអង្គការក្រៅរដ្ឋាភិបាលមួយដែលមានមូលដ្ឋាននៅក្រៅប្រទេសតាមរយៈសេចក្តីថ្លែងការណ៍មួយក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាដែលមានមូលដ្ឋាននៅក្នុងទីក្រុងគ្រីស្ទៀនសានប្រទេសណ័រវេសបានប្រកាសនៅថ្ងៃទី28ខែវិច្ឆិកាថានឹងមិនទទួលស្គាល់សមាជិកសភាថ្មីនេះឡើយសេចក្តីថ្លែងការណ៍បានចាត់ទុកថាការរឹបអូសយកអាសនៈស្របច្បាប់ពីគណៈបក្សសង្គ្រោះជាតិទៅឲ្យគណៈបកនយោបាយផ្សេងបែបនេះគឺជាការអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ខណៈដែលប្រជាពលរដ្ឋកម្ពុជាមួយចំនួនក៏បានចោទជាសំណួរថាតើគួរហៅតំណាងរាស្ត្រថ្មីទាំងនេះថាជាតំណាងរាស្ត្រដែរឬយ៉ាងណាគួរជំរាបជូនថានេះគឺជាការបំពេញនីតិវិធីចុងក្រោយដើម្បីក្លាយជាតំណាងរាស្ត្រថ្មីទាំង44រូបដើម្បីទៅជំនួសកៅអីរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលនៅទំនេរចំនួន55បន្ទាប់ពីតុលាការកំពូលបានប្រកាសរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅដោយឡែកអាសនៈដែលនៅសេសសល់ចំនួន11ពីការបែងចែកជុំទី1នេះនឹងត្រូវកោជបយកទៅបែងចែកឲ្យគណៈបកប្រជាជនកម្ពុជាក្រោយពីគណៈបកនយោបាយចំនួន2គឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរជប់ក្របានប្រកាសមិនទទួលយកការនេះនឹងធ្វើឲ្យចំនួនអាសនៈរបស់គណៈបកកាន់អំណាចនឹងកើនឡើងពី68អាសនៈនៅឆ្នាំ2013ដល់79អាសនៈនៅឆ្នាំ2017នេះលោកអ្នកនាងកំពុងស្ដាប់ការសន្ទនាបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ RFIគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅថ្ងៃទី28វិច្ឆិកាផងដែរក៏បានបង្ហាញបញ្ជីឈ្មោះតំណាងរាស្ត្រថ្មី11រូបបន្ថែមលើ44រូបដើម្បីបំពេញកៅអីសភាដែលនៅទំនេរក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិ11អាសនៈចុងក្រោយនេះគឺបានទៅលើគណៈបកប្រជាជនកម្ពុជាទាំងអស់បន្ទាប់ពីគណៈបកនយោបាយចំនួន2បានបដិសេធជាមួយគ្នានេះដែរកាលពីព្រឹកថ្ងៃប្រហ័សគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានសម្រេចទទួលយកបេក្ខជនចំនួន3រូបមកពីគណៈបកនយោបាយចំនួន2និងមន្ត្រីសាលាក្តីខ្មែរក្រហមម្នាក់ដើម្បីបំពេញកៅអីជាសមាជិកកោជបដែលនៅទំនេរក្រៅពីនេះកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាក៏បានសម្រេចផងដែរលើបញ្ជីបេក្ខជនតំណាងរាស្ត្រថ្មីចំនួន16រូបមកពីគណៈបកប្រជាជនកម្ពុជាសូមស្ដាប់ព័ត៌មានរបស់វ៉ាសំណាប់ជាថ្មីដោយតាមការគ្រោងទុកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅថ្ងៃទី30ខែវិច្ឆិកានេះបានបើកកិច្ចប្រជុំរបស់ខ្លួនដើម្បីអនុម័តទៅលើរបៀបវរៈសំខាន់ៗចំនួន2ទី1ការសម្រេចទៅលើបញ្ជីឈ្មោះបេក្ខជនជាតំណាងរាស្ត្រចំនួន16រូបមកពីគណៈបកប្រជាជនកម្ពុជាដែលសម្រេចដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបេក្ខជនតំណាងរាស្ត្រទាំង16រូបនេះគឺមាន11រូបជាបេក្ខជនតំណាងរាស្ត្រថ្មីដែលបានមកពីការបែងចែកអាសនៈរបស់គណៈបកសង្គ្រោះជាតិនៅជុំទី2ក្រោយពីការរំលាយនិងបេក្ខជនតំណាងរាស្ត្រ5រូបទៀតដែលគណៈបកប្រជាជនកម្ពុជាបានស្នើថ្មីបន្ទាប់ពីអតីតតំណាងរាស្ត្ររបស់ខ្លួនបានលាឈប់បើតាមសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅថ្ងៃទី30ខែវិច្ឆិកានេះបានលើកឡើងថាតំណាងរាស្ត្រថ្មីទាំង16រូបនឹងត្រូវប្រកាសសុពលភាពនៅក្នុងកិច្ចប្រជុំពេញអង្គរដ្ឋសភាលើកទី9នីតិកាលទី5ដែលនឹងរៀបចំធ្វើឡើងនៅពេលខាងមុខក្រៅពីនេះកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាដែលធ្វើឡើងក្រោមអធិបតីភាពរបស់លោកហេងសំរិនប្រធានរដ្ឋសភាក៏បានអនុម័តទៅលើបេក្ខជនចំនួន3រូបឲ្យធ្វើជាសមាជិកគណៈកម្មាធិការ
ការជិះរៀបចំការបោះឆ្នោតកោជបដែលនៅទំនេរផងដែរបេក្ខជនទាំង3រូបដែលរដ្ឋសភាបានចាត់ទុកថាជាអ្នកដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងចំណោមបេក្ខជនដែលបានដាក់ពាក្យសុំឈរឈ្មោះជាបេក្ខជនសមាជិកគណៈកម្មាធិការជិះរៀបចំការបោះឆ្នោតថ្មីនេះរួមមានលោកនុតសុខុមកូតាមកពីគណៈបកហ៊ុនស៊ិនប៉ិចដែលអាចនឹងក្លាយជាអនុប្រធានកោជបលោកហែសារ៉ាត់កូតាមកពីគណៈបកសញ្ជាតិកម្ពុជានិងលោកដឹមសវណ្ណរមជាមន្ត្រីទំនាក់ទំនងកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមលោកដឹមសវណ្ណរមដែលបច្ចុប្បន្នមានតួនាទីជាសមាជិកក្រុមប្រឹក្សាភិបាលនៃវេទិកាសម្ព័ន្ធសង្គមស៊ីវិលកម្ពុជានិងជាអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជានៅមិនទាន់ធ្វើអត្ថាធិប្បាយណាមួយនៅឡើយទេខណៈដែលរដ្ឋសភានៅមិនទាន់សម្រេចជាផ្លូវការប៉ុន្តែលោកបានគូបញ្ជាក់ថាលោកគឺជាបេក្ខជនសេរីដែលមិនស្ថិតនៅក្រោមគណៈបកនយោបាយណាមួយឡើយសូមបញ្ជាក់ថាបេក្ខជនទាំង3រូបនឹងត្រូវរដ្ឋសភាធ្វើការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តនៅក្នុងកិច្ចប្រជុំពេញអង្គនៅពេលខាងមុខនេះដើម្បីកាត់តំណែងជាអនុប្រធាននិងសមាជិកកោជបជំនួសលោកគួយប៊ុនរឿនលោករងឈុននិងលោកស្រីតៃម៉ានីរងដែលបានប្រកាសលាឈប់កាលពីថ្ងៃទី20វិច្ឆិកានៅក្រោមហេតុផលនយោបាយលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ ក្រសួងការបរទេសកម្ពុជាបានសម្រេចលុបចោលលិខិតឆ្លងដែនការទូតរបស់អតីតតំណាងរាស្ត្រនិងអតីតមន្ត្រីបក្សសង្គ្រោះជាតិចំនួន56រូបនេះបានតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី24វិច្ឆិកាតែទើបបង្ហាញជាសាធារណៈនៅក្នុងសប្តាហ៍នេះយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់អតីតគណៈបក្សសង្គ្រោះជាតិបានអះអាងថាការលុបចោលនេះគឺអតីតក្រុមតំណាងរាស្ត្រទាំងនោះមិនខ្វល់ខ្វាយនោះទេព្រោះថាវាមិនប៉ះពាល់អ្វីដល់ពួកគេនោះឡើយសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សអតីតក្រុមតំណាងរាស្ត្រនិងអតីតមន្ត្រីគណៈបកសង្គ្រោះជាតិទាំង56នាក់នេះមានជាអាចលោកកឹមសុខាលោកអេងឆាអៀងលោកប៉លហំនិងលោកស្រីមួសុខួរដែលសិស្សឹងតែជាថ្នាក់ដឹកនាំអតីតគណៈបកសង្គ្រោះជាតិក្រៅពីនេះក៏មានលោកស្រីជូឡុងស៊ូមារ៉ាភរិយាលោកសំរងស៊ីលោកសុនថៃលោកយឹមសវណ្ណលោកអ៊ូចន្ទរិទ្ធនិងលោកយ៉ែមបញ្ញរិទ្ធជាដើមពួកគេទាំងនេះត្រូវបានក្រសួងការបរទេសកម្ពុជាលុបចោលលិខិតឆ្លងដែនការទូតបន្ទាប់ពីគណៈបកសង្គ្រោះជាតិរបស់ពួកគេត្រូវបានតុលាការកំពូលរំលាយចោលហើយពួកគេក៏ស្ថិតនៅក្នុងចំណោមមន្ត្រី118នាក់ដែលត្រូវបានតុលាការជាន់ខ្ពស់កម្ពុជាសម្រេចកាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរចំពោះបញ្ហានេះកញ្ញាកឹមមនោវិជ្ជាដែលធ្លាប់ជាអគ្គនាយករងផ្នែកកិច្ចការសាធារណៈរបស់អតីតគណៈបកសង្គ្រោះជាតិបានអះអាងថាមិនប៉ះពាល់អ្វីដល់ក្រុមអតីតមន្ត្រីនៃគណៈបកសង្គ្រោះជាតិទាំង56រូបនោះឡើយមូលហេតុនៃការមិនប៉ះពាល់នេះបើតាមកញ្ញាកឹមមនោវិជ្ជាគឺដោយសារតែពួកគេមានលិខិតឆ្លងដែនក្នុងនាមជាពលរដ្ឋខ្មែរមួយទៀតដូច្នេះពួកគេអាចធ្វើដំណើរទៅណាមកណាដោយមិនមានការព្រួយបារម្ភអ្វីទេសូមក៏សម្គាល់ថាបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំជាគេនៅកម្ពុជាត្រូវបានរំលាយក្រោមស្នាដៃតុលាការកំពូលកម្ពុជាកាលពីថ្ងៃទី16វិច្ឆិកាក្រុមអតីតតំណាងរាស្ត្របកនេះស្ទើរតែទាំងអស់បានចេញទៅបរទេសក្នុងគោលបំណងធ្វើយុទ្ធនាការការទូតនិងតស៊ូមតិដើម្បីទាមទារឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញនិងឲ្យមានការដោះលែងលោកកឹមសុខាផងកញ្ញាកឹមមនោវិជ្ជាដែលកំពុងស្ថិតនៅសហរដ្ឋអាមេរិកបានបង្ហាញឲ្យដឹងថាសហគមន៍អន្តរជាតិកំពុងតាមដានយកចិត្តទុកដាក់ចំពោះបញ្ហានៅកម្ពុជាហើយក្នុងនោះមានខ្លះក៏កំពុងរៀបចំដាក់ទណ្ឌកម្មសម្រាប់រដ្ឋាភិបាលកម្ពុជាខណៈសហរដ្ឋអាមេរិកបានប្រកាសកាត់ជំនួយសម្រាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជារួចទៅហើយបន្ថែមពីលើនេះគឺនៅថ្ងៃទី10ខែធ្នូខាងមុខនេះក្រុមតំណាងរាស្ត្រអតីតគណៈបកសង្គ្រោះជាតិដែលនៅបរទេសនិងពលរដ្ឋខ្មែរដែលនៅគ្រប់គ្រងអតីតគណៈបកប្រឆាំងក៏នឹងប្រមូលផ្តុំគ្នានៅពីមុខសេតវិមានរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំគម្រោងជួបជុំគ្នានេះគឺធ្វើឡើងក្នុងគោលបំណងបង្ហាញពីការព្រួយបារម្ភនិងជំរុញឲ្យរដ្ឋាភិបាលអាមេរិកចាត់វិធានការទាំងឡាយដើម្បីឲ្យរដ្ឋាភិបាលខ្មែរកែប្រែស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាឲ្យវិលទៅរកសភាពដើមឡើងវិញនេះបើតាមការបញ្ជាក់របស់កញ្ញាកឹមមនោវិជ្ជាដដែលជុំវិញស្ថានភាពនយោបាយផ្ទៃក្នុងកម្ពុជានាពេលសប្តាហ៍ថ្ងៃបានធ្វើឲ្យប្រទេសបារាំងមានការព្រួយបារម្ភជាពិសេសនៅពេលជិតបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលត្រូវប្រព្រឹត្តទៅនៅខែកក្កដាឆ្នាំ2018ខាងមុខនេះគឺជាការរំលឹកឡើងវិញរបស់ប្រទេសបារាំងខណៈដែលលោក Thierry Martou អ្នកទទួលបន្ទុកកិច្ចការអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងបានមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី27ដល់ថ្ងៃទី28វិច្ឆិកាសប្តាហ៍នេះសូមស្ដាប់សេចក្តីរាយការណ៍របស់អង្គប៊ុនថន
នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងប្រចាំកម្ពុជានៅថ្ងៃនេះលោក Cherry Mathu បានចាត់ទុកការរំលែកគណៈបក្សសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេការចាប់ខ្លួននិងឃុំខ្លួនមេដឹកនាំគណៈបកនេះរួមទាំងហាមឃាត់សមាជិកគណៈបកនេះចំនួន118រូបមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនោះថាបានចោទជាបញ្ហាដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាលោកប្រធាននាយកដ្ឋានរូបនេះបានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាចូលរួមសាជាថ្មីនៅក្នុងដំណើរការប្រជាធិបតេយ្យហើយអនុញ្ញាតឲ្យគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងសង្គមស៊ីវិលមានដំណើរការដោយគ្មានការរារាំងជាមួយគ្នានោះលោក Cherry Mathu ក៏បានសង្កត់ធ្ងន់ថាប្រសិនបើមានការបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមែននោះវានឹងត្រូវគេចាត់ទុកថាជាការវិវត្តដ៏អវិជ្ជមានមួយនេះបើតាមសេចក្តីប្រកាសព័ត៌មានដដែលក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាលោកមានការសោកស្ដាយដោយថាបារាំងនៅតែមិនយល់អំពីស្ថានភាពពិតនៅកម្ពុជានិងថាគួរតែទុកឲ្យកម្ពុជាធ្វើអ្វីដោយឯករាជ្យបើតាមស្ថានទូតបារាំងនៅក្នុងដំណើរទស្សនកិច្ចនេះលោក Cherry Mathu ក៏បានជួបអាជ្ញាធរកម្ពុជាព្រមទាំងតំណាងគណៈបកប្រឆាំងសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិផងដែរក៏ប៉ុន្តែស្ថានទូតបារាំងប្រចាំនៅកម្ពុជាមិនបានបញ្ជាក់ថាជំនួបជាមួយភាគីនានាគឺជួបជាមួយអ្នកណាខ្លះទេជាពិសេសតំណាងគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយតាមអំណាចសាលដីកាកាលពីថ្ងៃទី16ខែវិច្ឆិកាទៅហើយនោះសូមបញ្ជាក់ថារដ្ឋាភិបាលបារាំងកាលពីម្សិលមិញតាមរយៈរដ្ឋលេខាធិការក្រសួងការបរទេសរបស់ខ្លួនគឺលោកសងម៉ាទីនលឺម៉ាន់បានសម្ដែងនៅការព្រួយបារម្ភហើយដែរចំពោះដំណើរការវិវត្តនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយពីមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការបែងចែកអាសនៈតំណាងរាស្ត្រគណៈបកប្រឆាំងមួយនេះទៅឲ្យបណ្ដាគណៈបកផ្សេងទៀតឆ្លើយតបនឹងសំណួររបស់សមាជិកព្រឹទ្ធសភាបារាំងម្នាក់គឺលោកអង់ត្រេកាតូឡាំងកាលពីម្សិលមិញលោករដ្ឋលេខាធិការបារាំងសងម៉ាទីនលឺម៉ាន់បានយល់ឃើញថាការបន្តផ្ដល់ការអនុគ្រោះពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបដល់ប្រទេសកម្ពុជាគួរតែតបភ្ជាប់ទៅនឹងលក្ខខណ្ឌនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ RFI យើងបញ្ចប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាដែលនិយាយពីព្រះចៅអធិការវត្តច្បារអំពៅព្រះនាមហៅសុខុនបានដាក់ពាក្យប្តឹងលោកខឹមវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ9បទល្មើសពាក់ព័ន្ធទៅនឹងការប្រមាថព្រះពុទ្ធសាសនានិងការជេរប្រមាថសាធារណៈទៅកាន់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី28វិច្ឆិការីឯគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានអះអាងថាអ្វីដែលលោកខឹមវិស្នាធ្លាប់និយាយគ្រាន់តែជាការពន្យល់ពាក់ព័ន្ធទៅនឹងកិច្ចប្រតិបត្តិព្រះធម៌តែប៉ុណ្ណោះសូមស្ដាប់សេចក្តីរាយការណ៍របស់អេងគឹមហុងដែលវិទ្យុយើងបានចាក់ផ្សាយក្នុងសប្តាហ៍នេះជុំវិញពាក្យបណ្ដឹង9បទល្មើសនេះព្រះចៅអធិការវត្តច្បារអំពៅព្រះនាមហៅសុខុនមានសង្កេតការថាព្រះអង្គមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកទៅលោកខឹមវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដោយក្នុងនោះរួមមានវីដេអូខ្សែអាតសម្លេងនិងសាក្សីជាដើមខ្លឹមសារនៃពាក្យប្តឹងចំនួន9នោះមានជាប់ពាក់ព័ន្ធនឹងការប្រមាថជន់ឈ្លីលើបាវវចនាជាតិសាសនានិងព្រះមហាក្សត្រការរដ្ឋាភិបាលបច្ចុប្បន្នធ្វើឲ្យបាត់បង់កោះត្រល់ញុះញង់ឲ្យមានបដិវត្តពណ៌ជាដើមនេះគឺជាខ្លឹមសារនៃពាក្យបណ្ដឹងសូមបញ្ជាក់ថាពាក្យបណ្ដឹងរបស់ព្រះចៅអធិការវត្តច្បារអំពៅព្រះអង្គហៅសុខុនធ្វើឡើងបន្ទាប់ពីព្រះអង្គប្រមូលបានស្នាមមេដាយជាង600ពីពលរដ្ឋខ្មែរក្នុងនោះក្រសួងមហាផ្ទៃអះអាងថានឹងដោះស្រាយបញ្ហានេះតាមក្រោយបើតាមព្រះអង្គហៅសុខុនការដែលសម្រេចប្តឹងករណីលោកខឹមវិស្នាទៅកាន់ក្រសួងមហាផ្ទៃដោយរំលងតុលាការមិនមែនក្នុងគោលបំណងរំលាយគណៈបកឡើយតែប្តឹងក្នុងនាមជាបុគ្គលទៅវិញទេព្រោះក្រសួងមានតួនាទីគ្រប់គ្រងគណៈបកនយោបាយតែយ៉ាងណាក៏ដោយលោកចិនថលអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអះអាងថាគណៈបករងចាំមើលដំណើរការនីតិវិធីរបស់ក្រសួងមហាផ្ទៃសិនប៉ុន្តែលោកគូបញ្ជាក់ថាគោលការណ៍របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចាប់ផ្ដើមពីការពន្យល់ពលរដ្ឋទាក់ទងទៅនឹងបញ្ហានយោបាយប្រជាធិបតេយ្យនិងការគោរពប្រតិបត្តិព្រះពុទ្ធសាសនាដូច្នេះការនិយាយអំពីកិច្ចប្រតិបត្តិធម៌វែងញែករកហេតុផលពាក់ព័ន្ធនឹងជំនឿពិតជាប៉ះពាល់អារម្មណ៍ម្ខាងទៀតជាមិនផុតឡើយនេះបើតាមលោកចិនថលគួររំលឹកថាកន្លងមកលោកខឹមវិស្នាបានរិះគន់ទៅលើការប្រតិបត្តិធម៌របស់ពលរដ្ឋខ្មែរក្នុងនោះក៏មានដែរការប្រើពាក្យចោទថងយាមទៅកាន់ព្រះសង្ឃតែលោកចិនថលថាការចោទនេះសំដៅបុគ្គលខូចពួនសង្ងំក្នុងព្រះពុទ្ធសាសនាតែប៉ុណ្ណោះ
កម្មវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិអាមេរិក AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដល់នូវគុណភាពវិន័យនិងសេវាកម្មបវិស្វនការឆ្នាំសិក្សាថ្មី 2017-2018 ចូលរៀននៅថ្ងៃទី17 ខែតុលាឆ្នាំ 2017 AIS សូមលើកទឹកចិត្តរាល់ការអធ្យាស្រ័យគ្នាទាំងឡាយក្នុងសង្គមTem probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Tem probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Simenyu លេងកាហ្វេដោយម៉ាស៊ីន Probat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010 816 222 និង 011 816 222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជួល LOLC គំនិតរីកចម្រើននិងម៉ាស៊ីនទឹកក្តៅ Marinai ជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ម្សិលមិញក្រសួងយុតិធធម៌កម្ពុជាបានជួបពិគ្រោះយោបល់ជាមួយដៃគូអភិវឌ្ឍន៍និងអង្គការសង្គមស៊ីវិលដើម្បីអនុវត្តកំណែទម្រង់ច្បាប់និងប្រព័ន្ធយុតិធធម៌កម្ពុជាក្នុងនោះក្រសួងក៏បានលើកឡើងពីការរៀបចំអនុវត្តគម្រោងស្ដីពីទស្សនៈគមផងដែរតាមពិតការអនុវត្តទស្សនៈគមនេះគឺជារឿងធម្មតាមួយសម្រាប់ប្រទេសជឿនលឿនក្នុងពិភពលោកប៉ុន្តែសម្រាប់ប្រទេសកម្ពុជាវិញវាគឺជារឿងថ្មីដែលគេមិនធ្លាប់បានធ្វើឡើងប៉ុន្តែការផ្ដើមអនុវត្តនៅពេលនេះក៏មិនទាន់អាចទៅរួចដែរសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធា តើអ្វីទៅជាទោសសហគមន៍លោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធធម៌និងជាប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃគណៈកម្មាធិការដឹកនាំការងារកែតម្រង់ច្បាប់និងប្រព័ន្ធយុតិធធម៌ពន្យល់ដូចនេះថាហើយទាក់ទងនឹងការអនុវត្តនៃទោសសហគមន៍ដើម្បីរំលែកអ្នកដែលជាប់ឃុំកុំឲ្យកកស្ទះនៅពន្ធនាគារហ្នឹងគឺយើងអនុវត្តទោសសហគមន៍ហ្នឹងដោយបានន័យថាគាត់មានទោសមែនក៏ប៉ុន្តែយើងអត់ដាក់គាត់ក្នុងពន្ធនាគារទេគឺបញ្ជូនទៅធ្វើការនៅសហគមន៍ដោយគេដោយឯងហ្នឹងដើម្បីឲ្យគាត់ចូលរួមក្នុងការអនុវត្តសហគមន៍ក៏ប៉ុន្តែគាត់នៅតែមិនមែនរួចខ្លួនទេគឺស្ថិតនៅក្នុងការត្រួតពិនិត្យរបស់អាជ្ញាធរមានសមត្ថកិច្ចតុលាការដែរប៉ុន្តែយើងមិនចង់ដាក់គាត់នៅក្នុងពន្ធនាគារដែលវាធ្វើឲ្យខាត់នៅជំនាញចំណេះរបស់គាត់មានណាហើយវានាំឲ្យមានការកកស្ទះនៅក្នុងពន្ធនាគារផងដែរគម្រោងនេះក៏មានការជួយឧបត្ថម្ភគ្រប់គ្រងពីខាងការិយាល័យឧត្តមស្នងការទទួលបន្ទុកសង្គមរបស់អង្គការសហជីវសូមជម្រាបជូនថាទោសសហគមន៍នេះអនុវត្តសម្រាប់តែទៅលើអ្នកទោសទាំងឡាយណាដែលត្រូវមានទោសស្រាលឬតិចតួចតែប៉ុណ្ណោះលោកអំសំអាតមន្ត្រីស៊ើបអង្កេតចុងពោះរបស់អង្គការលីកាដូបានអះអាងថាអ្នកទោសដែលគេអនុវត្តក្នុងប្រភេទទោសសហគមន៍គឺឲ្យពួកគេទៅធ្វើការជួយដល់សហគមន៍ផ្ទាល់តែម្ដងត្រង់ចំណុចនេះលោកអំសំអាតលើកឧទាហរណ៍មកបង្ហាញបន្ថែមដូចនេះថាបាទយើងឧទាហរណ៍ទៅឲ្យគាត់ជួយការងារសហគមន៍ឧទាហរណ៍ថាគាត់ធ្វើការធ្វើអនាម័យនៅកន្លែងណាមួយណាដើម្បីជាការងារសង្គមដូចជានៅក្នុងក្រុងភ្នំពេញខ្ញុំឧទាហរណ៍គាត់ធ្វើការសម្អាតទីធ្លាសាធារណៈឬក៏កន្លែងណាមួយជាប្រយោជន៍សាធារណៈហ្នឹងអាហ្នឹងក៏គេជឿថាជាការងារសហគមន៍ដែរហើយថានៅក្នុងមូលដ្ឋានឬភូមិឃុំណាមួយដែលគេកសាងគេកំពុងតែធ្វើការអភិវឌ្ឍអីដើម្បីផលប្រយោជន៍សាធារណៈហ្នឹងគាត់អាចទៅចូលរួមធ្វើជាមួយគេហ្នឹងអាហ្នឹងគឺគេហៅថាការងារសហគមន៍ហើយនៅក្នុងដើម្បីប្រយោជន៍ជាសហគមន៍និងប្រយោជន៍ណាស់ក្នុងបាទ សម្រាប់លោកអំសម្បត្តិដែលអង្គការលីកាដូរបស់លោកតែងតែឃ្លាំមើលបញ្ហាពន្ធនាគារនៅទូទាំងប្រទេសកម្ពុជាលោកយល់ថាការអនុវត្តទោសសហគមន៍នៅក្នុងប្រទេសកម្ពុជាគឺពិតជាមានសារៈសំខាន់ទោសនេះវាសំខាន់ហើយក៏វាជាការមួយជួយទៅដល់សហគមន៍ផងដែរឧទាហរណ៍ថាបើសិនជាគាត់ប្រព្រឹត្តបទល្មើសមជ្ឈមក្នុងកម្រិតសាលណាមួយហើយឲ្យគាត់ទៅធ្វើការងារសហគមន៍ជំនួសទី1គឺផលប្រយោជន៍បានទៅសហគមន៍ទី2គាត់អាចនឹងស្វែងយល់អំពីការងារសហគមន៍ពីអីទាំងមកដើម្បីគាត់កសាងនៅសមត្ថភាពរបស់គាត់ដើម្បីកែប្រែកុំឲ្យមានកំហុសទៅថ្ងៃក្រោយទៀតហើយទី3គឺវាធ្វើឲ្យពន្ធនាគារយើងនឹងកាត់បន្ថយនៅអាជីពចង្អៀតណែនណាបាទកាលណាមិនជាយើងនៅតែมันមានការអនុវត្តទៅការងារសហគមន៍នឹងទេអញ្ចឹងគឺបាត់ល្មើសព្រហ្មទណ្ឌស្រាលមកឲ្យយើងបន្តការខំខ្លួន
គឺវាធ្វើឲ្យមានការជំនាញណែនពន្ធនាគារផងដែរបាទចំណែកលោកឡៃសុវត្ថរៈអ្នកគ្រប់គ្រងកម្មវិធីមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ដែលធ្លាប់ចូលរួមប្រជុំពិភាក្សាអំពីការអនុវត្តទោសសហគមន៍នេះនាពេលកន្លងមកក៏មើលឃើញពីអត្ថប្រយោជន៍នៃការអនុវត្តទោសសហគមន៍នេះផងដែរមែនតើយើងត្រូវដឹងហើយថាច្បាប់វាមិនមែនតែសម្រាប់ចាប់ផឹងចងឬដាក់ទណ្ឌកម្មទេវិធាននៃការវិន័យនៃការអនុវត្តច្បាប់គឺថាដើម្បីឲ្យមនុស្សកែមិនអញ្ចឹងធ្វើអីក៏ដោយដើម្បីឲ្យមនុស្សកែអញ្ចឹងទោះបីចូលនៅក្នុងពន្ធនាគារក៏ដោយវាមានកម្មវិធីអប់រំណែនាំអប់រំទៅដើម្បីធ្វើឲ្យមនុស្សកែអញ្ចឹងអាទោសតូចតាចនេះយើងហៅថាបើសិនជាយើងធ្វើចឹងបានវាល្អដែរសម្រាប់ម៉ាក់ដីកុំឲ្យមើលទៅឃើញរិនស្អានពេកសម្រាប់តែច្បាប់យើងដាក់មកដូចចាប់បញ្ចងមានវិធានការណាដើម្បីណែនាំកែប្រែអប់រំឲ្យបាននេះណាបាទគំនិតខ្ញុំគិតថាខ្ញុំគ្រប់គ្រងលើទស្សនៈនឹងប៉ុន្តែសូមពង្រឹងប្រព័ន្ធការអនុវត្តនៅបានល្អផងលោកអំសមត្ថខ្ញុំគិតថាក្នុងក្រមព្រំប្រទាននៃកិច្ចចែកមកនេះគឺកិច្ចចែកក្នុងគោលគំនិតដ៏ល្អមួយហើយវាជាការល្អដែរសម្រាប់កម្ពុជាយើងហើយតេតទៅនឹងបទល្មើសព្រំប្រទានស្រាលដែលតម្រូវឲ្យធ្វើការងារសហគមន៍ហ្នឹងគឺយើងអនុវត្តទៅអញ្ចឹងយើងឃើញថាទី1គឺកាត់បន្ថយបន្ទុករដ្ឋផងកាត់បន្ថយការជំរាបណែននៅពន្ធនាគារផងហើយធ្វើឲ្យគាត់ហ្នឹងស្វែងយល់អំពីការងារសហគមន៍អំពីសហគមន៍ហ្នឹងហើយគាត់ងាយក្នុងការកែប្រែនិងកសាងបណ្ឌិតថាស្ដារយុវនីតិសម្បទារបស់គាត់ហ្នឹងកុំឲ្យគាត់ប្រព្រឹត្តអ្វីនៅថ្ងៃក្រោយទៀតដែរបាទបើទោះបីជាយ៉ាងណាក៏ដោយនៅពេលនេះទោសសហគមន៍មិនទាន់អាចអនុវត្តបាននៅឡើយទេសម្រាប់ប្រទេសកម្ពុជានេះបើតាមអ្នកនាំពាក្យក្រសួងយុតិធម៌កម្ពុជាលោកចិនម៉ាលីនបានលើកហេតុផលថាគឺដោយសារតែសាធារណជនកម្ពុជាពុំទាន់បានយល់និងទទួលយកបាននៅឡើយនៅការអនុវត្តទោសប្រភេទនេះទោសសហគមន៍នេះគឺយើងសម្រាប់យកស្រុកមួយនៅក្នុងខេត្តកណ្ដាលដំបងដើម្បីអនុវត្តសាកល្បងសិនណាប៉ុន្តែនៅពេលដែលយើងចុះធ្វើការស្រាវជ្រាវសិក្សារឿងនេះជាមួយនឹងការិយាល័យរបស់ UN ទៅយើងឃើញថាគម្រោងនេះមិនទាន់អាចធ្វើទៅបានទេដោយសារតែសាជាជនគាត់មិនទាន់យល់គាត់មិនទាន់យកទទួលបានទស្សនៈទំនើបនេះគឺថាទស្សនៈទោសសហគមន៍គឺទស្សនៈទំនើបបែបលោកខាងលិចហើយសង្គមយើងបដិបត្តិសង្គមរបស់យើងអត់ទាន់ទទួលស្គាល់ប្រជាពលរដ្ឋអត់ទាន់យល់ដឹងគឺថាបើពេលមួយដែលគាត់ឃើញថាតឡាការកាត់ទោសហើយមានការចុះក្នុងសារព័ត៌មានថានឹងមានទោសវានេះហើយស្រាប់តែពេលក្រោយមកឃើញអ្នកនឹងលេចមុខនៅតាមសហគមន៍មូលដ្ឋានរបស់គាត់អានេះគាត់មានការខឹងក្តៅក្រហាយមែនទែនគាត់តែអានឹងចំចាត់ថ្ងៃមុនសក់នឹងដោះលែងទៅដែរហើយទី2ទៀតតើតើការសម្រាប់ការប្រព័ន្ធតឡាការរបស់យើងមានការបំផុសបំផុលបញ្ហាគ្រប់ហ្នឹងគាត់តែសង្ស័យចាប់បានវិញនាំទៅតម្លៃវារងប់ថាទៅចោលអញ្ចឹងសម្រាប់នៅនឹងតឡាការកាត់ទោសឃើញហើយទៀតហើយស្រាប់តែឃើញនៅមូលដ្ឋានទៀតព្រោះមានតម្លៃនឹងងាប់ទៅតឡាការនោះដោះលែងទៅទៀតបន្តទៅណាអញ្ចឹងឥឡូវអ្វីដែលយើងកំពុងធ្វើតាក់ទងទោសសហគមន៍នេះគឺយើងមិនទាន់អនុវត្តពេលនេះទេក៏ប៉ុន្តែយើងធ្វើតាក់ទងនឹង dissemination public awareness ការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋយល់ណាអំពីកម្មវិធីហ្នឹងនៅពេលដែលប្រជាពលរដ្ឋយល់ហើយបានយើងចាប់ផ្ដើមរៀបចំយន្តការនៃការអនុវត្តទោសសហគមន៍នេះអ្នកគ្រប់គ្រងកម្មវិធីមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកឡៃសុវត្ថរាក៏យល់ស្របជាមួយនឹងលោកចិនម៉ាលីនដែរសម្រាប់ស្រុកយើងខ្ញុំក៏យល់ថាដោយលោកចឹងដែរថាព្រោះការអប់រំការផ្សព្វផ្សាយហ្នឹងវាត្រូវតែមានការអប់រំណាជាពិសេសតួនាទីអង្គការសង្គមស៊ីវិលឬក៏រដ្ឋហ្នឹងគឺត្រូវតែមានកម្មវិធីអប់រំផ្សព្វផ្សាយដែរមុននឹងអនុវត្តមិនមែនថាយើងច្បាប់ភ្លាមយើងអនុវត្តអានោះវាត្រូវការពេលដើម្បីពិចារណាអំពីធម្មតាវាមាន pro and con ណាបាទបើមាន pro and con អញ្ចឹងវាត្រូវការពេលដើម្បីយើងអនុវត្តវាបាទយើងអាចត្រូវការពេលប្រមាណទៀតសម្រាប់កម្ពុជាទើបអាចអនុវត្តបាននៅប្រទេសជើងលឿនព្រោះយើងមែនតើដូចជាច្បាប់ស្រុកយើងវាមានច្បាប់ច្រើនដែរហើយការអនុវត្តច្បាប់ជាពិសេសវាសំខាន់រដ្ឋត្រូវមានយន្តការមានប្រព័ន្ធគេហៅថាប្រព័ន្ធអនុវត្តច្បាប់ហើយអញ្ចឹងទាំងមន្ត្រីយើងអីហ្នឹងក៏អាការត្រួតពិនិត្យនៃការអនុវត្តហ្នឹងក៏នៅមានលក្ខណៈមិនទាន់បានពេញលេញម្ល៉េះអញ្ចឹងទាំងច្បាប់ល្អទាំងប្រព័ន្ធអនុវត្តច្បាប់ឲ្យល្អហើយទាំងពលរដ្ឋគ្រប់គ្នាហ្នឹងត្រូវយល់ដឹងអំពីច្បាប់នឹងទៀតទៅដល់អញ្ចឹងទៅយើងអាចថាចូលរួមជួយឲ្យអនុវត្តទាំងអស់គ្នាណាអាហ្នឹងវាល្អមែនទែនធម្មតាវាត្រូវប្រើពេលវាអាចថាយើងមិនមែនថាយើងទៅអនុវត្តភ្លាមមានកោកាត់ទេអនុវត្តភ្លាមវាទៅតាមជាបដាអញ្ចឹងណាបាទផ្ទុយពីការលើកឡើងនេះលោកអំសម្បត្តិដែលជាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការលីកាដូខ្ញុំយល់ថាចិត្តទេខ្ញុំគិតថាកម្ពុជាយើងបច្ចុប្បន្នខ្ញុំគិតថាយើងអនុវត្តបានប៉ុន្តែគាត់ថាយើងមិនទាន់សាកល្បងក្នុងការអនុវត្តណា
ពីព្រោះយើងមើលនៅក្នុងក្រមព្រំប្រទានគឺបានចាយយ៉ាងច្បាស់ហើយតាំងពីឆ្នាំ2010មករហូតមកដល់ឥឡូវយើងសុំកាត់បន្តិចដោយសារតែអារម្មណ៍ជនម៉ាលីនគាត់បានលើកឡើងថាធ្លាប់បានសាលបានអនុវត្តនៅខេត្តបាត់ដំបងមកតែអត់ទាន់បានអនុវត្តបានដោយសារតែមានបញ្ហាអីចឹងបាទខ្ញុំគិតទេរឿងបាត់ដំបងនឹងក្រសួងយុទ្ធសាស្ត្រអត់ជ្រើសរើសធ្វើប៉ុន្តែមិនទាន់បានអនុវត្តទេគាត់ទៅជាគោលដៅក្នុងការអនុវត្តនៅខេត្តបាត់ដំបងក្នុងការសាកល្បងមុនទេប៉ុន្តែមិនទាន់មានការអនុវត្តទៅឡើយអញ្ចឹងខ្ញុំគិតថាបើយើងមិនសាកល្បងទេអញ្ចឹងកម្មវិធីឬក៏ការអនុវត្តទៅសហគមន៍នេះវានៅតែបន្តអត់មានការកាត់ឡើងចឹងយើងគួរតែមានការជ្រើសរើសសាកល្បងនៅខេត្តណាមួយឬកន្លែងណាមួយជាដំបូងណាក៏ប៉ុន្តែលោកចិនម៉ាលីនទៅសហគមន៍ហ្នឹងឥឡូវហ្នឹងអ្វីដែលយើងធ្វើនៅពេលនេះគឺយើងធ្វើការផ្សព្វផ្សាយនេះធ្វើការបណ្ដុះបណ្ដាលឲ្យមន្ត្រីអនុវត្តច្បាប់យើងមានចក្រមមានបញ្ញាបតាមចូលពីកម្មហ្នឹងឲ្យផ្សព្វផ្សាយទៅដល់នគរបាលយុទ្ធភ័ពក៏ដូចជាសហគមន៍ជីវរដ្ឋសហគមន៍របស់យើងទៅពេលដែលគាត់យល់ហើយយើងចាប់ផ្ដើមរៀបចំយន្តការដាក់អនុវត្តគម្រោងសាកល្បងទៅណាអញ្ចឹងឥឡូវដំណើរការនេះគឺជាការសិក្សាធ្វើការវិតម្លៃហើយនឹងការផ្សព្វផ្សាយនិងការបណ្ដុះបណ្ដាលដល់មន្ត្រីអនុវត្តច្បាប់របស់យើងក៏ដូចជាប្រជាពលរដ្ឋនៃសហគមន៍របស់យើងនៅពេលដែលគាត់យល់ហើយយើងនឹងចាប់ផ្ដើមរៀបចំនៅយន្តការហើយយើងធ្វើការនេះជាមួយ UN ជាមួយសហគមន៍ស៊ីវិលនិងភាគីពាក់ព័ន្ធដើម្បីរៀបចំយន្តការមួយដាក់ឲ្យគម្រោងសាកល្បងអាចធ្វើបានឥឡូវនេះមិនទាន់ដំណើរការដាក់ទៅមានរឿងយកទៅលែងដាក់ទោសទៅគេវាយងាប់ហ្នឹងវាអញ្ចឹងបទយកកាការតាំងពិព័រណ៍ឧស្សាហកម្មសំណង់កម្ពុជាលើកទី4មានរយៈពេល3ថ្ងៃបានចាប់ផ្ដើមកាលពីថ្ងៃទី30វិច្ឆិកានិងបញ្ចប់ទៅនៅថ្ងៃទី2ធ្នូនៅមជ្ឈមណ្ឌលកោះពេជ្រមានក្រុមហ៊ុនប្រមាណ168ដែលចូលរួមតាំងពិព័រណ៍នេះគឺជាក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនខ្លះជាសាខារបស់ក្រុមហ៊ុនបរទេសមកពីប្រទេសចិនជប៉ុនកូរ៉េថៃសិង្ហបុរីស៊ុយអែតស្វីសនិងបារាំងជាដើមការតាំងពិព័រណ៍ឧស្សាហកម្មសំណង់នៅឆ្នាំនេះធ្វើឡើងចំពេលដែលស្ថានភាពនយោបាយកម្ពុជាឡើងកម្ដៅខ្លាំងសម្រាប់អ្នកលក់គ្រឿងសំណង់មួយចំនួនបារម្ភពីការធ្លាក់ចុះនៃវិស័យនេះខណៈនយោបាយតានតឹងប៉ុន្តែអង្គការធំថាវិស័យសំណង់នៅតែកើនឡើងសូមស្ដាប់បទយកាដែលរៀបចំជូនដោយអឹងប៊ុនថនហើយនេះបាទគ្រូគួរបាទសម្រាប់គ្រូគាត់ទៅដល់បាទគេជួយបាទទៅជួយគាត់បាទពណ៌អីគាត់គាត់ជួយគាត់បាទទីនេះការសាងសង់របស់ប្រជាពលរដ្ឋមានការកើនឡើងនៅតាមខេត្តច្រើនហើយចំណែកគម្រោងធំខ្ញុំគិតថាក៏វាមានការកើនឡើងដែរប៉ុន្តែដូចជាមិនកើនឡើងខ្លាំងខ្លាទេគាត់ថាវាមានការកើនឡើងចំណែកការសាងសង់របស់ប្រជាពលរដ្ឋនៅតាមខេត្តគិតថាដូចជាមានការកើនឡើងព្រោះការប្រើប្រាស់ផលិតផលរបស់ខ្ញុំលក់ដាច់ជាច្រើននៅខេត្តនេះជាការលើកឡើងរបស់លោកលីគីដានជាប្រធានផ្នែកលក់នៅក្រុមហ៊ុន Wikitrade ជាក្រុមហ៊ុនក្នុងស្រុកមួយដែលបានដំណើរការវិស័យសំណង់ជាង10ឆ្នាំមកហើយនោះលោកលីគីដានបន្តថាក្រុមហ៊ុនរបស់លោកមានការរីកចម្រើននៅរយៈពេលចុងក្រោយនេះឃើញថាក្នុងស្រុកឥឡូវក៏មានសន្ទុះដែរយើងមិនអាចធៀបជាមួយផលិតផលនាំចូលដោយសារផលិតផលក្នុងស្រុករបស់យើងផលិតនៅមានកម្រិតអញ្ចឹងយើងនៅនាំចូលពីក្រៅប្រទេសច្រើនប៉ុន្តែបើសម្រាប់ការឡាហើយនឹងប្រភេទក្បឿងរបស់ខ្ញុំដែលជាផលិតផលក្នុងស្រុកនេះខ្ញុំគិតថាផលិតផលរបស់ខ្ញុំមានសន្ទុះជាងផលិតផលនាំចូលក្នុងពេលបច្ចុប្បន្នដោយសារផលិតផលខាងក្រុមហ៊ុនខ្ញុំគឺយើងសង្កត់ធ្ងន់ទៅលើគុណភាពយើងមិនចាញ់ផលិតផលនាំចូលហើយប្រសិនបើធៀបជាមួយនឹងផលិតផលជិតខាងគុណភាពរបស់ផលិតផលខ្ញុំនេះគឺអាចនិយាយថាខ្ពស់ជាងគុណភាពផលិតផលនាំចូលនៅប្រទេសជិតខាងផងអញ្ចឹងតម្លៃវាមានលក្ខណៈសមរម្យវាមិនទៀបយើងអាចថាទៀបហើយក៏វាមិនអាចថាខ្ពស់ដែរវិស័យសំណង់នៅកម្ពុជាត្រូវបានគេកត់សម្គាល់ថាមានការរីកចម្រើនខ្លាំងនៅប៉ុន្មានឆ្នាំចុងក្រោយនេះក៏ប៉ុន្តែទន្ទឹមនឹងបញ្ហានយោបាយឡើងកម្ដៅដែលឈានទៅដល់ការចាប់ខ្លួនមេដឹកនាំគណបកប្រឆាំងនិងការរំលាយគណបកប្រឆាំងនោះអ្នករកស៊ីខាងវិស័យសំណង់ក៏សម្ដែងក្តីបារម្ភពីការធ្លាក់ចុះនៃវិស័យនោះដែរលោកញឹកសុភាពជាមន្ត្រីជាន់ខ្ពស់ផ្នែកទីផ្សាររបស់ក្រុមហ៊ុនកូរ៉េមួយឈ្មោះថា Star Cutting Solution
mà giờ các trong khối vừa tân nhiều việc quan đó nhiều vài vì còn được lệ chồng một là bo núi đây đây còn được lệ ca lôi giống về lệ chồng phi tại đi chui về nơi việc của đây về là lệ sang mặt lá vào đây rồi cả tại chỗ đấy cho tao bị miên và nhà hàng ha chặt mê bạn phải sang chặt ấy đấy về thôi thì cảនៅក្នុងស្តង់តាំងពីពណ៌គ្រឿងសំណង់នៅឯមជ្ឈមណ្ឌលកោះពេជ្រលោកញឹកសុភាពបន្តថាព្រោះថ្ងៃយើងគ្រាន់តែប៉ុណ្ណឹងយើងមានការពិបាកខ្ញុំនិយាយខ្លីហើយបើសិនជាខាងអឺរ៉ុបគេបិទការនាំចេញគេបិទអាការលើកលែងគុណវិញយើងនឹងវេទនាបិទតែរោងចក្រមួយដល់មកជាប់វិញយើងសេដ្ឋកិច្ចនេះធ្លាក់ចុះបើសិនជាពាក់ព័ន្ធជាមួយដល់អាជីវកម្មវិញរាល់ថ្ងៃសេដ្ឋកិច្ចយើងដើរដោយសារតែរោងចក្រខ្លាំងមែនទែនពាក់ព័ន្ធនឹងកម្មករអីប៉ុន្តែឧទាហរណ៍បើសិនជាកម្មករនឹងអត់មាននៅក្នុងក្រុងច្រើនរាល់ថ្ងៃយើងមានកម្មកររហូតដល់70,000 80,000អ្នកដែលមកធ្វើការនៅរាជធានីហើយឥឡូវចូលបើសិនជាគាត់គេបិទរោងចក្រហើយគាត់អត់មានការងារធ្វើហើយម្នាក់គិតយ៉ាងម៉េចគាត់ទៅធ្វើស្រែវិញឬគាត់ទៅធ្វើអីហើយដល់ពេលអញ្ចឹងប្រាក់ចំណូលផ្សេងៗយើងធ្លាក់ចុះមានក្រុមហ៊ុនប្រមាណ168និងមានស្តង់ប្រមាណ300កន្លែងដែលបានចូលរួមតាំងពីពណ៌នេះគឺជាក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនខ្លះទៀតជាសាខារបស់ក្រុមហ៊ុនបរទេសមកពីប្រទេសចិនជប៉ុនកូរ៉េថៃសិង្ហបុរីស៊ុយអែតស្វីសនិងបារាំងជាដើមក្រុមហ៊ុនបារាំងនៅកម្ពុជាមានប្រហែល40ដែលជាអ្នករកស៊ីផ្នែកវិស័យសំណង់នេះជាការឲ្យដឹងពីលោកស្រី Elosia Baraya នាយក CCI Franc Cambodia Il y a des grosses entreprises comme NDF voilà, là, ils ont continué à faire des aéroports. Ils thấyក្រុមហ៊ុនហ្នឹងគាត់ធ្វើការលើឆ្នាំផ្នែកមានអ្នកខ្លះគឺខាងផ្នែកចែកចាយចឹងទៅចាចែកចាយខាងផ្នែករំពាន់បាត់ជាខាងផលិតអតិថិឧបករណ៍អតិថិណាថាជាខាងផ្នែកភ្លើងខាងផ្នែកអីហើយនឹងតាក់ទងមួយផ្នែកសំណង់តែម្ដងឧទាហរណ៍យើងមានក្រុមហ៊ុនមួយឈ្មោះ LBL ចឹងគឺគាត់នឹងជាគាត់ប្រឡូកក្នុងវិស័យសំណង់តែម្ដងគាត់បានចូលរួមក្នុងការតាំងពលានយន្តហោះខ្មែរយើងដែរលោកស្រី Elosia Baraya និយាយថាបើទោះបីជាបញ្ហានយោបាយកម្ពុជាឡើងកម្ដៅក៏ប៉ុន្តែក្រុមហ៊ុនបារាំងមិនប៉ះពាល់ខ្លាំងនោះទេ Là-dessus, je préfère pas trop m'avancer. Là-dessus, c'est pas quand on n'a pas spécialement d'avis à ce sujet. Il n'y a pas de, on n'a pas de, ça change pas grand-chose. ថាសម្រាប់គាត់វិស័យហ្នឹងនៅវាហាក់ដូចជានៅដដែលថាអត់មានពាក់ព័ន្ធសម្រាប់គាត់អត់មានពាក់ព័ន្ធជាមួយនឹងរឿងនយោបាយអីចឹងប្រធានសមាគមអ្នកសាងសង់កម្ពុជាលោកអុកញ៉ាពុងខឿសែក៏មានប្រសាសន៍ថាអ្នកវិនិយោគមិនសូវខ្វល់ខ្វាយអំពីបញ្ហានយោបាយនៅកម្ពុជាសពថ្ងៃប៉ុន្មាននោះទេទើបវិស័យសំណង់នៅតែមានការរីកដុះដាលឆ្នាំនេះដូចជាមិនអីទេជាពិសេសអ្នកវិជុំទីបោះទេគេមិនចេះមិនខែគេនៅតែមកនៅទេពួកហ្នឹងសុទ្ធតែបោះទេឥឡូវនៅ topic ហ្នឹងខាងយើងដែលជាអ្នកអភិវឌ្ឍយើងធ្វើតែទៀតចាំងច្រើនគេ8ជាន់ហើយទុកអាគារកុសតជនបោះទេមកធ្វើពីព្រោះគាត់មានការគ្រប់គ្រងល្អជាងយើងទីគេទីផ្សារក៏ល្អជាងយើងអាហ្នឹងមកពីចិនខ្ញុំគេមកពីចិនអានេះមកពីតៃវ៉ាន់ខ្ញុំមកពីតៃវ៉ាន់ដូច្នេះពួកគេមានអ្នកទិញហ្នឹងហើយយើងពិបាករកអ្នកទិញពីប្រទេសម្ល៉េះយើងនៅតែមានសិទ្ធិនិយមថាទីផ្សារចំណុចនៅតែប្រមុខយោងតាមទិន្នន័យរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងថាគិតត្រឹមរយៈពេល11ខែឆ្នាំនេះទុនវិនិយោគក្នុងវិស័យសំណង់មានទំហំទឹកប្រាក់ $8,200 លានអាមេរិកគឺមានការកើនឡើង 176.93% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនជាមួយគ្នានោះលោកអុកញ៉ាពុងខៀវសែក៏អះអាងអំពីមូលហេតុនៃវិស័យសំណង់នៅតែមានកំណើននេះមានការកម្មករប៉ុន្តែខ្ញុំគិតថាអ្នកដែលមកទិញដីអ្នកដែលមកសាងសង់គេទៅជាមិនសូវចាប់អារម្មណ៍នឹងទេគេនៅតែតម្រូវការទីផ្សារពីព្រោះបើសិនយើងមិនទិញគេក៏មិនហ៊ានទីយកមកពីមានគេទិញហើយគេមកពីយកដូច្នេះអានេះចំពោះថាយើងមើលនិន្នាការអ្នកវិនិយោគមិនទៅលើកមុនទេគេមានគោលការណ៍ទីចិត្តគេមិនសូវមានការបារម្ភយើងក៏មិនសូវមានការបារម្ភមូលហេតុអីដែលធ្វើឲ្យគេមិនទៅមានការបារម្ភលើរឿងនយោបាយនេះពីព្រោះគេថាវិនិយោគនៅស្រុកខ្មែរអាកម្រៃ
វាច្រើនជាងពីខ្ញុំទៅកែវណាឧទាហរណ៍វាជាប់កែវROE return មានតែ 4% 5% បើនៅស្រុកខ្មែរយើង 8% 10% គេអានេះខាងផលសេដ្ឋកិច្ចទេប៉ុន្តែខ្ញុំជឿថាពួកហ្នឹងក៏មាន channel របស់គេវាជាពីស្ថិរភាពនយោបាយដែរគឺថាគេវាយតម្លៃថាមិនគួរបារម្ភតាមទេ RFI លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិនៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងនៅកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណអង្គវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា